អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីប្លែកខ្លាំងលោករីយ៉ាតបតែងបែបមេម៉ាយបារាំង2020ពិតជាស្រស់ស្អាតរហូតហ្វាន់ហ្វាន់លាន់មាត់សសើរគ្រប់គ្នាប្រិមិត្តមួយចំនួនបានដឹងហើយថាសង្គ្រាមគ្រួសារពីអ្នកប្តីប្រពន្ធគឺអ្នកនាងលោករីយ៉ានិងស្វាមីបានឈានដល់ការបែកបាក់លែងលះគ្នាហើយក្រោយទទួលបានសមាជិកថ្មីកូនស្រីដ៏គួរឲ្យស្រឡាញ់ដែលមានវ័យទៅតែប្រមាណខែប៉ុណ្ណោះជាមួយគ្នានេះដែរឃើញថាក្រោយមានរឿងអាស្រូវលែងលះគ្នាជាមួយនឹងស្វាមីតារា Facebook ល្បីឈ្មោះរូបនេះក៏បានលេចមុខជាបន្តបន្ទាប់និងមានហាងឆេងមិនធម្មតាបានទៅថតសម្អាងការក៏ដូចជាទទួលបានការងារជាច្រើនស្របពេលដែលការហើយរឿងគ្រួសារនៅតែមិនដាច់ស្រឡះនៅមានអ្នកតាមដាននៅឡើយនោះជាក់ស្ដែងកាលពីពេលថ្មីថ្មីនេះដែរតារាស្រីរូបនេះក៏ស្រាប់តែលេចមុខនៅក្នុងកម្មវិធីដល់ល្បីមួយនៅប៉ុស្តិ៍ទូរទស្សន៍បន្ថែមទៀតលើពីនេះទៅទៀតលោករីយ៉ាមានហាងឆេងខ្លាំងចំពោះការថតសម្អាងការផងដែរដោយឡែកប្រិមិត្តជាច្រើនបានលាន់មាត់សសើរគ្រប់គ្នាបន្ទាប់ពីឃើញលោករីយ៉ាស្លៀកពាក់នៅឈុតនេះដែលតុបតែងខ្លួនបែបបារាំងមួយឈុតនេះគឺពិតជាស្រស់ស្អាតខ្ជូនហើយមើលទៅពិតជាក្មេងខ្លាំងចានេះគឺជាអ្នកនាងលោករីយ៉ាពេលដែលតែងខ្លួនបែបនេះគឺពិតជាខ្ជូតគួរឲ្យស្រឡាញ់យើងមើលទៅគាត់កាន់តែក្មេងមួយរយៈពេលចុងក្រោយនេះលោករីយ៉ាគឺពិតជាមានហាងឆេងខ្លាំងមែនទែនយើងតែងតែឃើញគាត់ឡើងនៅកម្មវិធីទូរទស្សន៍ល្បីៗជាច្រើនមួយឈុតនេះគឺគាត់បានឆ្លៀកសំពត់ពណ៌លឿងអាវពណ៌សលំអជាមួយនឹងគ្រឿងអលង្ការបន្ថែមជាមួយនឹងកាបូបកាន់ទៀនកាន់តែប្លែកភ្នែកតែម្ដងចា៎ហើយតកតងជាមួយនឹងរឿងរ៉ាវនេះផងដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរំកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា